Sum ananyat kerop jemdip su pok mai bong poon on lok lok serai nini kenyat teng oh jiti kerop peti mitrai. Nah tengah ni nih kenyam nang lek jok por min sengkum temai moi mok jemdip jun pok mai bong poon tu sena nang sendap cha. Da por min ni min jem nong jeng tha. Tak jat propai nah kong wong jati rip jom nai som pere mui jem nun som rap jai jun dol ne. Dal min ji bu pip kwa khat. จ้ามื้อนี้โจลอัตบทบันต่อទៀតก็สมปกหมายบ้องๆช่วยจดสับสไครบสัญญากันดังหลายนังเซียในข้างក្រោមដើម្បីទទួលបានព័ត៌មានថ្មីៗប្រភពហ្វេសប៊ុកប្រិមិត្តប្រកាសជាបានស្គាល់រួចមកហើយចាស្រីស្អាតកងវងចតិទទួលបានការចាប់អារម្មណ៍ពីសំណាក់មហាជនដោយមានការលើកឡើងថាស្អាតហើយចិត្តល្អទៀតពិតជាគួរឲ្យសរសើរណាស់ បានរៀបចំនៅសំភារៈមួយចំនួនសម្រាប់ចែកជូនដល់អ្នកដែលមានជីវភាពខ្វះខាតទឹកចិត្តរបស់កងវងយតិទោះបីមិនមែនជាអំណោយដែលមានចំនួនច្រើនតែកងវងយតិបានធ្វើឲ្យចាដឹងថានេះជាទឹកចិត្តរបស់នាងដែលជួយគ្នាក្នុងគ្រាអាសន្ននិងខ្វះខាតតែប៉ុណ្ណោះ អ្វីដែលសំខាន់នោះគឺការដែលនាងបង្ហោះក្នុងហ្វេសប៊ុកនេះមិនមែនចង់បានមុខមាត់ឬចំណាប់អារម្មណ៍អ្វីនោះទេនាងគ្រាន់តែចង់ឲ្យអ្នកមានធនធានអាចចែករំលែកជួយដល់អ្នកដែលខ្វះខាតប៉ុណ្ណោះការលើកឡើងរបស់កងវងយ៉ាទីក៏ទទួលបានសរសើរពីសំណាក់មហាជននិងអ្នកគាំទ្រផងដែរស្របពេលដែលវីរុសកូវីដ-19 កំពុងតែរីករាលត្បាតគេសង្កេតឃើញថាតារាជាច្រើនក៏បានបរិច្ចាគជាធនធាននិងសម្ភារៈនានាដើម្បីចូលរួមទប់ស្កាត់ទៅតាមលទ្ធភាពកងវងយ៉ាទីត្រូវបានគេចាត់ទុកជាតារាសិល្បៈដែលមានជីវភាពហឺហាហៃសូមិនចាញ់តារាល្បីលំដាប់ប្រទេសផ្សេងនោះទេទោះបីជាមានវ័យច្រើនល្មមរៀបការ ក៏ពិតមែនតែស្រីស្អាតរូបនេះមិនទាន់ចង់បញ្ចប់ជីវិតនៅលីវនៅឡើយនោះទេហ្វេនៗកំពុងតែគ្រប់គ្រងរូបនាងខ្លាំងដែលនាងមានចិត្តបុណ្យនិងបានបង្ហាញឲ្យមហាជនឃើញនៅវប្បធម៌ចេះជួយគ្នាក្នុងគ្រាអាសន្នចាព័ត៌មានរបស់កងវងយ៉ាទីរៀបចំសម្ភារៈចាទុកចែក ជូនបងប្អូនក៏មានតែប៉ុណ្ណឹងពុកម៉ែបងប្អូនចានេះខ្ញុំក៏សូមអរគុណរកតាមដានរបស់ពុកម៉ែបងប្អូនអស់លោកលោកស្រីហ្វេនហ្វេនទាំងអស់ផងដែរជាចុងក្រោយមានតែសូមអោយពុកម៉ែបងប្អូនកុំភ្លេចជួយចុចសាប់ក្រេបសញ្ញាកណ្ដឹងឡើងនឹងស្ញាដើម្បីទទួលបានព័ត៌មានថ្មីៗចាសូមអរគុណសូមជម្រាបលា